ថ្ងៃនេះខ្ញុំចង់ប្រាប់ពីវាស្ងោរត្រីឆ្លាតជាមួយស្លឹកបាសចាវិធីងាយស្លឹកបាសត្រីឆ្លាតស្ករប៊ីចេងម្រេចខ្លាញ់អំបិលខ្ទឹមទឹកត្រីរ៉ូឌីហើយនេះមានដូចជាជីនាងវងនេះក៏ហៅខ្ទឹមគល់ក្រៃអំដេងហើយនៅស្លឹកក្រូចចាឥឡូវយើងវាប្រអប់បានហើយចាឥឡូវនេះនេះស្លឹកបាសរបស់យើងបេះយកស្អាតហើយលាងទឹកសម្អាតវាអញ្ចឹងទៅចានេះស្លឹកបាសយើងសម្អាតរួចហើយចាអូខេស្លឹកបាសឥឡូវយើងចាក់ដាក់ដាំទឹកយើងប្រហែលជា7 លីត្រចាឥឡូវចាប់បុកម្រេចយើងដាក់ប្រហែលប៉ុណ្នេះទៅព្រោះត្រីយើងតែមួយខាំចានេះប៉ុណ្នេះចាបុកម្រេចឲ្យម៉ត់មកយើងចង់បុកបន្ថែមទៀតក៏បានដែរចាឥឡូវនេះម្ដេងយើងគល់ក្រៃដែលយើងលាងសម្អាតហើយចាទឹកក្រូចយើងយកទៅដាក់ជាមួយនឹងទឹករបស់យើងមកគល់ក្រៃដែលយើងកាត់ហើយម្ដេងនេះជាស្លឹកក្រូចយើងយកអំបិលបន្តិចមកចូលចាំទឹកពុះចាំយើងដាក់ត្រីយើងចូលឥឡូវទឹកពុះហើយឥឡូវយើងដាក់ត្រីឆ្លាតចូលចាដាក់ទៅទៀតណាThank you.
លើខ្លួនឯងចឹងខ្ញុំយើងដាក់គ្រឿងត្រូវថែមទៀតត្រីចូលចាតែត្រីប៉ុណ្ណឹងហ្នឹងតែត្រីនេះត្រីប្រភេទត្រីឆ្ងាញ់នេះចានេះត្រីនេះចាត្រីស្ពិនអាហ្នឹងដាក់ប៉ុណ្ណឹងវាចេញតិចទៅរួចនេះចូលក្នុងទឹកយើងចាស្ករបន្តិចណានេះហើយប៉ាន់នេះទៅបានហើយជាតិនេះចេញជាតិមកហើយចាផិតយើងណែតអស់ហើយឆ្អិនហើយចានេះវាចាំទុំមកចាណាដល់មកទុំទៅឆ្នាំហើយទុំកូនដាក់វាពេលក្រោយទៅមានចូលចូលជាខ្លាំងចិត្តតិចមកជីដាក់ចឹងកាត់វិញដូចគ្នាចឹងទៅវាហើយអានេះទុកយើងច្រាប់ឆាត្រឡប់វាដាក់ចូលเราทำเป็นชาดิฉันแล้วยังจะตักบอมลายเองจังตักบัก